យមានបៀមកតាមទៀតមកតាមទៀតមានឡាំងស៊ីហាមកតាមទៀតអើយផ្លាសេតាមជាប់ក៏មានសើជ្រួលដែរបែរទីបានអីឡើងទៅមួយខ្ញុំបានហូតឡើងទៅមុខទៀតចាំនំទុំយកទៅបាទអូខាងនំទុំដែរបាទគេអត់តាក់ជលឿនໄວបើគាត់រត់ប៉ុណ្ណឹងលេចចៅស្រូវមិនមើលត្រូវចៅចៅចៅត្រូវបលិកឡាពេញពីក្រុងមកយើងដូរចាក់មកក្រុងហើយចាក់អនុមលិកឡាទៀតមកដល់បាទវាពីក្រុង210លីត្រតែយើងចាក់តែ7លីត្រឡាទេបាទយើងបើយើងប្រើនេះទៅយើងហាសម្រាប់ដូរម្ដងទេ